Hello ចិន្តាចិន្តាពងធ្វើអីអូនពងធ្វើអី បងជិតស្វាយធ្វើស្វាយត្រាំលក់ អូធ្វើខ្សែស្វាយត្រាំហ៎ ចា អូនៅអ៊ីបានញ៉ាំមកឆ្ងាញ់ណាស់នេះសំវិញអស់ហើយមកផ្អប់អស់លេងហ៎ចង់យកទៀតហ៎ ចាំចាំនេះ Okay ហើយឆ្ងល់ដែរយកចេះស្វាយត្រាំហើយមកខ្មៅខ្មៅយ៉ាងអូន សបាយផងហើយ ហ៎ សបាយផងហើយពី អូសបាយមកស៊ីផងហី ចា ហើយសបាយមកពីណាណាហ្នឹងអូ មកពីផ្ទះជំនាញ អូតែជានាងអូគេលេងគេលេងប៉ាត់ខ្ជុងដែរណោះ ចា ឥឡូវពេញនិយមមិនធ្វើប៉ាត់ម្សៅប៉ាត់នឹងខ្ជុងទៀតនេះ នេះមើលស្វាយនេះអូនេះគាត់ធ្វើមានអនាម័យហ៎បងប្អូនឃើញទេអញ្ចឹងពេលគាត់ចិត្តហើយគឺគាត់យកត្រាំទឹកចាដើម្បីអស់ដីហើយអូនលក់ហ្នឹងអឺមើមើមួយកឡហ្មងអូនមួយចាននេះ ប្រអប់3000 ប្រអប់3000ប្រអប់ទូចណោះ ចាមានស្វាយមានអំបិល មានស្វាយមានអំបិលទៀតណោះ ចា អឺធូរថ្លៃណាស់បើសិននៅពេញគឺថ្លៃជាងនឹងទៀតហើយញ៉ាំទៅពិតជាឆ្ងាញ់មែនហើយស្វាយនឹងញ៉ាំទៅគឺអត់ជូរទេខ្ញុំញ៉ាំសមឡើងផ្អែមឆ្ងាញ់មែនតើហើយក្មួយខ្ញុំនេះតស៊ូណាស់ហើយខំបង្រៀនទៀតឮមីងនិយាយថារៀនបានបានទៅសារររវគ្គថាទីម៉ានេះអូន ចាទី11 តែមួយឯណា ចា Okay ខំប្រឹងណាតស៊ូអូនតស៊ូ Bye bye. Bye.